សួស្តីបងប្អូនទាំងអស់គ្នាយើងជួបជាមួយខ្ញុំបាទមេតានៅថ្ងៃទី30ខែ6ឆ្នាំ2025អញ្ចឹងបងប្អូនដឹងហើយថ្ងៃច័ន្ទហើយថ្ងៃទី30ត្រូវថ្ងៃចុងខែរបស់ខែ6ស្អែកយើងចូលថ្ងៃ1ចូលខែ7ខែកក្កដាអញ្ចឹងមាសពីព្រឹកមិញនេះបើកផ្សារមកយើងឃើញថាមាសបានបើកហើយបានព្យាយាមចុះទៅ reject នៅតំបន់3250គុតដែលជា strong support មួយហើយឥឡូវនេះបានมันបកឡើងមកដល់3290ដែលកាលពីព្រឹកបើកផ្សាររហូតដល់ពេលនេះគឺយើងឃើញថាមាសបានឡើង40លេខជាងហើយមានថា$40ក្នុង1អោនបាទហើយមាសស្ថិតនៅក្នុង down trend ដដែលអត់ទាន់មានកម្លាំង up trend ទេប៉ុន្តែព្រឹកមិញនេះវាបានបិឆោតជើងបាទបិឆោតជើងចុះមកធ្លាក់មកដល់ support តែម្ដងដែលធ្លាក់មកផុត support នេះគឺដើម្បីយកជើងនៃការឡើងមកវិញអញ្ចឹងឥឡូវថ្ងៃនេះព្រឹក session អាស៊ីនេះយើងឃើញថាឡើងបាន40លេខជាងហើយបាទអញ្ចឹងយើងមូលហេតុនៃការធ្លាក់នេះគឺដោយសារទី1គឺដោយសារមានការចរចា deal អាមេរិកនិងចិនបាទអញ្ចឹងគេបានចរចា deal ត្រូវដោយគ្នាខ្លះៗហើយមួយទៀតពាក់ព័ន្ធមួយអ៊ីរ៉ង់និងអ៊ីស្រាអែលគឺមានការបទុបថយក្នុងការវាយគ្នាហើយមានថាចរចាគ្នាផ្អាកបត់ជុបបាញ់បាទអញ្ចឹងពីកត្តាហ្នឹងដែលធ្វើឲ្យមាសចុះហើយព្រឹកនេះមាសបកមកវិញនេះក៏ដោយសារតែដុល្លារខ្សោយលុយដុល្លារខ្សោយបាទដុល្លារ index មានការធ្លាក់ចុះដូច្នេះធ្វើឲ្យមាសមានការបកមកឡើងវិញខ្លះៗ retrace មកវិញច្រើនមិនមែនខ្លះឲ្យច្រើនគួរសមដែរគឺរហូតដល់ទៅជាង40លេខហើយមកដល់ពេលនេះបាទអញ្ចឹងសម្រាប់តំបន់ជួញដូរថ្ងៃនេះខ្ញុំគិតថាក្នុងនាមយើងជា trader គឺយើងរកsell follow trend គឺល្អបំផុតណាអញ្ចឹងដោយសារមាស down trend យើងឃើញហើយ lower low មកជាបន្តបន្ទាប់ហើយ lower high និង lower low អញ្ចឹងថ្ងៃនេះវាអាចនឹងឡើងទៅបង្កើត lower high មួយទៀតបាទតែឥឡូវអត់ទាន់ទេប៉ុន្តែកំពុងតែឡើងមកហើយអញ្ចឹងយើងអាចវាស់ Fibonacci ដើម្បីរកតំបន់ sell បានអញ្ចឹងទី1យើងអាចវាស់ពី swing ខ្ពស់នេះមកយើងមើលថាតើ 50% នៅណាដែរបាទអញ្ចឹងតំបន់ 50% គឺនៅតំបន់3299ឬក៏យើងអាចថា3300តែម្ដងក៏ល្អដែរបាទអូខេតោះអញ្ចឹងបើយើងចាប់មក swing ខាងក្រោមបាទ Recent swing អញ្ចឹងបើ Recent swing យើងគិតថាតំបន់50នៅតំបន់3290ជាងនេះហើយបាទ3290ជាងទៅកាន់3300អញ្ចឹងខ្ញុំគិតថាបច្ចុប្បន្ននេះមាសឡើងបាន$40អញ្ចឹងបើឡើង10លេខទៀតដែលឡើងដល់3300អញ្ចឹងមានថាមាសឡើង$50អញ្ចឹងបងប្អូនអាចរងចាំ sell នៅតំបន់ retracement នេះបានអូខេអញ្ចឹងយើងអាចរងចាំ sell នៅចន្លោះតំបន់3295ទៅកាន់3300បាទបងប្អូនអាច sell បានអញ្ចឹងឥឡូវ9គុតហើយអញ្ចឹងនៅសល់5លេខទៀតបងប្អូនអាចរងចាំ sell បានអូខេតោះអញ្ចឹងយើងគូសអញ្ចឹងមកបាទអញ្ចឹងចាប់ពីតំបន់3395ទៅដល់300គុតយើងអាចចាំ sell បាននិងមួយទៀតយើងអាច sell នៅ resistance បន្ទាប់យើងអាច sell នៅ last resistance យើងអាច sell នៅតំបន់3320បាទ3320នេះគឺយើងអាចចាំ sell បានដូចគ្នាណាពីព្រោះកន្លែងនេះក៏វាជា resistance មួយដែរកាលពីវាចុះទៅក៏វាបាន respect មួយដែរអញ្ចឹងវាឡើងវិញក៏វាអាចនឹង respect ច្រើនភាគរយនៃ respect ច្រើនបាទអញ្ចឹងយើងមាន sell ពីតំបន់ហ្នឹង follow trend ហើយបើក្នុងករណីដែល break trend ទាំងអស់នេះអញ្ចឹងមានតែ350ទេដែលជាចុងក្រោយ last zone ក្នុងការ sell គឺ3350បាទប៉ុន្តែខ្ញុំគិតថាមិនទាន់ដល់ទេព្រោះឥឡូវព្រឹកមិញ50អញ្ចឹងមកដល់50វិញអញ្ចឹងមានថា$100ក្នុង1អោនអញ្ចឹងខ្ញុំគិតថាអាចត្រឹមតែ$50មួយអោនឬក៏$70ក្នុង1អោនគឺល្មមនៅក្នុងការចូលផ្សារបានហើយអញ្ចឹងមានន័យថាបើទោះជា follow trend ឬ counter trend ក៏យើងអាចចូលបានដែរអីទេព្រោះមាសវាអាច move ចន្លោះពី50ទៅ60លេខក៏វាអាចនឹង retrace មកវិញ10ទៅ20លេខដែរនៅក្នុងមួយ swing បាទអូខេអញ្ចឹងសម្រាប់ sell យើងឃើញមានពីរតំបន់ទី1គឺនៅគៀកតម្លៃបច្ចុប្បន្នគឺចាប់ពី2295ទៅកាន់3300គុតអញ្ចឹងមានថាកម្រិត5លេខបងប្អូនអាចរងចាំ sell បាននៅក្នុង zone ហ្នឹងអូខេនិងមួយទៀតគឺនៅ3320គុតបងប្អូនអាច sell បានណាហើយសម្រាប់ការទិញ counter trend អូខេអញ្ចឹង counter trend ដោយសារតែមាសស្ថិតនៅក្នុង down trend អញ្ចឹងការទិញកាលពីថ្ងៃមុនយើងឲ្យចាំទិញនៅ250សំទោស250អញ្ចឹងយើងឃើញថាវាក៏បានមកធាក់ជើងហើយដែរអញ្ចឹងថ្ងៃនេះក៏យើងអាចចាំទិញ250ទៀតយើងមើល0 250នេះក៏នៅអាចចាំទិញទៀតដែរពីព្រោះព្រឹកមិញបិទតែវាធ្លាក់មកប៉ុន្តែធាក់ជាស្មោជើងអញ្ចឹងដោយកាលពីមុនដែរណាវាបើកមកធាក់ស្មោជើងគ្នាឥឡូវវាធាក់ដូចគ្នាអញ្ចឹងបើក្នុងករណីធ្លាក់មួយជើងទៀតយើងអាចទិញនៅ3220អញ្ចឹងយើងអាចចាំទិញក្នុងបានណា3220នេះដោយសារតែtime frame 1ម៉ោងវាតូចពេកអញ្ចឹងខ្ញុំស្រួលមក4ម៉ោងអញ្ចឹងយើងឃើញរត់ទៅតូចទៀតណាអញ្ចឹងយើងមក1ម៉ោងវិញមកអូខេ
អញ្ចឹងសម្រាប់ការទិញគឺយើងអាចទិញនៅ 3850 នេះក៏បានឬក៏ចាំទិញនៅ 3320 ក៏បានដែរបាទអញ្ចឹងមាន2តំបន់ដូចគ្នា sale ក៏2តំបន់ទិញក៏2តំបន់បងប្អូនអាចរងចាំបានណាអញ្ចឹងបើសិនករណីល្អបំផុតក្នុងករណីដែលទីផ្សារឡើងមកដល់នេះមាន bearish candle បងប្អូនអាច sell បានហើយបើឡើងមកដល់នេះមាន bearish candle បងប្អូនអាច sell បានណា bearish ដូចចេះមានឡើងទៅដល់ហើយស្រាប់តែមាន bearish មកវិញអញ្ចឹងយើងអាចចាំ sell បានណាហើយដាក់ SL ទៅហើយដល់ពេលចុះក៏ដូចគ្នាដែរបើសិនចាំទិញឲ្យមាន bullish candle មួយមកយើងចាំទិញហើយចាំយើងដាក់ SL នៅខាងក្រោម support ឬក្រោមស្មើ candle ទៅប៉ុណ្ណឹងគឺបានហើយធ្វើម៉េចឲ្យបាន risk reward 1លើ2មានន័យថាបើ stop loss $5 TP ឲ្យបាន$10បើ stop loss $10 TP ឲ្យបាន$20មកវិញបាទអញ្ចឹង risk reward 1លើ2គឺល្អបំផុតណាសម្រាប់បងប្អូនអូខេតោះអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នាឲ្យចូលទីផ្សារត្រូវជាមួយនឹង direction ទីផ្សារហើយក៏ដូចជាចំណេញគ្រប់គ្នាបាទសូមអរគុណ